ចាជំរាបសួរនិងសួស្តីបងប្អូនមិត្តភ័ក្តិទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ Channel នេះខ្ញុំចាជាដំបូងយើងលើកយកវិធីធ្វើទឹកសេរ៉ូទឹកដោះគោយើងចំនួនគ្រឿងផ្សំទាំងអស់នេះយើងអាចរកទិញបាននៅ The Borita Town ដែលមានទីតាំងផ្ទះលេខ 106 ផ្លូវ 310 សង្កាត់បឹងកេងកង 3 នៅជិតហាងកាហ្វេ Amazon 310 ដែលមានលេខទូរស័ព្ទទំនាក់ទំនង 092 72 78 និង 18 ឬក៏បងប្អូនអាចចូលទៅ page The Borita Town បានតោះយើងចាប់ដើមធ្វើទាំងអស់គ្នាជាដំបូងយើងត្រូវត្រៀមចំហួយ brown sugar យើងអញ្ចឹងណាបងប្អូនយើងកាត់វាមកយើងដាក់ចូលកតោអ្វីដែលយើងត្រូវមានគឺដបនេះបងប្អូនដបហ្នឹងយើងអាចរកទិញតាមទីផ្សារបានណាហើយយើងច្រកយើងយក brown sugar របស់យើងគុជ brown sugar យើងហ្នឹងច្រកចូលដបហ្នឹងចំនួន2ស្លាបព្រាបាយបងប្អូនយើងត្រូវដាក់វា2ស្លាបព្រាបាយទាំងអស់គ្នាឲ្យវាស្មើគ្នាមកណាបើមានឆាគួយក៏យើងអាចប្រើឆាគួយបានដែរណាហើយតែក្របគុជក៏យើងអាចប្រើក្របគុជបានដែរតែដោយសារក្របគុជយើងខ្លះសេទៅវារឹងវាកកវាអត់ឆ្ងាញ់អាហ្នឹងរូបមន្តហ្នឹងយើងអាចធ្វើទុកបានរយៈពេល7ថ្ងៃមួយអាទិត្យបងប្អូនខ្ញុំធ្វើច្រើនដបគឺខ្ញុំធ្វើ3រសជាតិទឹកសេរ៉ូក្រហមទឹកសេរ៉ូខៀវនិងទឹកសេរ៉ូពណ៌លឿងសម័យកូវីដយើងពិបាកចេញក្រៅបងប្អូនអាចធ្វើអញ្ចឹងណាយើងទុកនៅក្នុងផ្ទះយើងទុកញ៉ាំទុកពិសាយើងអាចទុករយៈពេលមួយអាទិត្យបានបន្ទាប់មកទៀតយើងត្រៀមឆ្នាំងស្អាតយើងមួយមកយើងដាំទឹកវាចំនួន1លីត្រកន្លះវាស្មើ 1500 ml បងប្អូនយើងចាក់ចូលមកទឹកយើងចំនួន1លីត្រកន្លះបងប្អូនយើងត្រូវដាំវាឲ្យពុះមកណាពេលដែលទឹកយើងពុះហើយយើងបលុតភ្លើងមកណាយើងចាក់ម្សៅទឹកដោះគោគ្រីមហ្នឹងចំនួន100 ml ចូលស្ករសយើងចំនួន100 ml ទឹកសេរ៉ូយើងចំនួន200 mlចាក់វាចូលមកបងប្អូនទឹកដោះគោរាវ Carnation យើងចំនួន200 ml ទឹកដោះគោខាប់ចំនួន250 mlបងប្អូនកូរវាឲ្យវារលាយចូលគ្នាវាសព្វណាហើយយើងទុកឲ្យវាត្រជាក់មកដើម្បីយើងច្រកដាក់ដបរបស់យើងបើបងប្អូនចង់ធ្វើច្រើនបងប្អូនគុណបរិមាណតាមហ្នឹងណានេះខ្ញុំធ្វើចំនួនទឹកយើង1លីត្រកន្លះហើយរសជាតិគឺវាផ្អែមល្មមហើយបងប្អូនព្រោះអីខ្ញុំភ្លក់មើលទៅវាផ្អែមល្មមហើយបើបងប្អូនចូលចិត្តផ្អែមឬមួយក៏បងប្អូនមិនចូលចិត្តផ្អែមបងប្អូនបន្ថែមឬក៏បន្ថយបរិមាណទឹកដោះគោខាប់យើងទៅតាមហ្នឹងណាបន្ទាប់មកទៀតយើងត្រូវដាំទឹកយើងចំនួន1លីត្រកន្លះដដែលបងប្អូនដាំឲ្យវាពុះមកហើយយើងបន្លត់ភ្លើងវាពេលដែលយើងបន្លត់ភ្លើងយើងប្រើទឹកដោះគោគ្រីមចំនួន100 ml ដដែលចាក់ចូលទឹកក្តៅយើងស្ករសយើងចំនួន100 ml
ទឹកដោះគោខាប់យើងចំនួន250 ml ទឹកដោះគោរាវ Carnation យើងចំនួន200 ml យើងកូរវាឲ្យសព្វឲ្យវារលាយចូលគ្នាមកណាទឹកសេរ៉ូពណ៌ខៀវយើងចំនួន200 ml យើងចាក់ចូលមកយើងកូរវាឲ្យសព្វមកណាបងប្អូនអញ្ចឹងរួចរាល់យើងទុកវាត្រជាក់ចាំយើងច្រកដាក់ដបយើងចូលសេរ៉ូទៅដោះគោយើងរួចរាល់ជាការស្រេចហ្នឹងណាយើងទុកឲ្យវាត្រជាក់ចាំយើងចាក់ច្រកវាដាក់ចូលដបយើងណាសេរ៉ូលឿងទឹកសេរ៉ូក្រហមទឹកសេរ៉ូខៀវទៅដោះគោយើងរួចរាល់ជាការស្រេចណាបងប្អូនអញ្ចឹងខ្ញុំសុំគ្របគម្របវាដបយើងនឹងចំណុះ330 ml ណាបងប្អូនជាចុងក្រោយខ្ញុំសូមជូនពរបងប្អូនទាំងអស់គ្នាឲ្យរួចផុតពីជំងឺកាចសាហាវមួយនេះ3កុំ3ការពារអរគុណសម្រាប់ការទស្សនាវីដេអូរបស់នាងខ្ញុំសូមអរគុណហើយក៏អរគុណសម្រាប់ការ like និង subscribe channel នាងខ្ញុំផងដែរ